បាទសួស្តីបងប្អូនបាទឥឡូវនេះយើងវិលមកជួបគ្នាបន្តទៀតហើយនៅតេសទី3បាទសំណួរខគេមានចំនួន B ណាគឺស្មើនឹង4 4 4 4 8 8 8 9អានេះបានន័យថាគឺលេខ4លេខ4ហ្នឹងគឺ n n លេខ4ហ្នឹងបានន័យថា n តួហ្នឹងហើយហើយអានេះក៏ n ដក1ណាលេខ8នេះ n ដក1លេខ4ហើយគេឲ្យបង្ហាញថាចំនួនទាំងអស់ហ្នឹងណាគឺជាការ៉េប្រកបអញ្ចឹងបងប្អូនយល់ពាក្យថាការ៉េប្រកបហើយអត់មានអីប្រាកដយល់ទេណាហ្នឹងហើយឥឡូវនេះជាក់ស្ដែងយើងមានចំនួនប៉ុណ្ណឹងណាហើយប៉ុណ្ណឹងអូខេឥឡូវនេះយើងចាប់ដើមបំបែកបាទ B បាទ B របស់យើងគឺស្មើនឹងបាទ4 4ចុចចុចចុច4 4ចឹងអាហ្នឹងគឺ n n លេខ4ហ្នឹងណាឬក៏ n តួយយើងនិយាយថា n លេខ4ត្រូវជាងណាហ្នឹងហើយ8អានេះគឺn ដក1លេខ8បានន័យថាវាខ្វះមួយតួបានវាចូល n តួ9អញ្ចឹងណាហ្នឹងហើយអញ្ចឹងវាថែមមួយតួចុងក្រោយទៀតអញ្ចឹងចំនួននេះបើសិនជាយើងទ្រាប់រៀនមកយើងអាចបំបែកទៅជាអានេះគឺ4 4 4ដដែលចុចចុច4ដដែលមែនទេហ្នឹងហើយអញ្ចឹងអានេះគឺនៅតែ n លេខ4ដដែលប៉ុន្តែគុណជាមួយនឹងបាទ10ស្វ័យគុណឥឡូវយើងមើលប៉ុណ្ណេះអត់ទាន់ដល់ n តួទេគឺ n ដក1តួលេខ8ហ្នឹងទេអញ្ចឹងខែមួយតួទៀតមក n ដក1ខែមួយតួទៀតវានៅសល់ n នេះនៅសល់ n តួយល់ទេហ្នឹងហើយដោយសារតែនេះគឺ n ដក1តួទេបើយើងគិតជា speed ដល់ពេលយើងខែមួយតួទៀតវានៅសល់តែ n តួទេអញ្ចឹងបូកនឹង8 8ចុចចុចចុច8 8នេះចង់ដាក់2ដងក៏បានដែរណាអត់មានបញ្ហាទេអញ្ចឹងទាំងអស់នេះគឺn ដក1តួដដែលតែដល់ពេលយើងចង់បូក9អញ្ចឹង9នេះគឺមានតែមួយតួទេអញ្ចឹងបូកជាមួយនឹងអគុណសិនបាទចង់បូកនឹង9ជាតែគុណនឹង10តទេសិនបាទគឺគុណនឹង10ស្វ័យគុណនេះ10ស្វ័យគុណ1សិនព្រោះ10ហ្នឹងកតុយបានន័យថាចំនួនប៉ុណ្ណឹងគុណនឹង10ទៅបានយើងបូកនឹង9ទៅវាឃើញប៉ុណ្នេះវិញយល់ទេហ្នឹងហើយបើយើងអត់ដាក់គុណ10ទេវាជន់លើខ្ទង់នេះហើយអញ្ចឹងវាអាចយកអា9ហ្នឹងមកបូកនឹង8បាត់ហើយខុសបាត់ហើយឃើញទេហ្នឹងហើយយល់ទេណាហ្នឹងហើយអញ្ចឹងយើងបដិញតតមកត្រូវហើយបាទអូខេពេលដែលយើងប្របែកបានប៉ុណ្្នឹងហើយលំហាត់នេះរៀងសាំញ៉ាំបន្តិចអញ្ចឹងយើងចាប់ដើមមើលបន្តយើងមើលប៉ុណ្នេះអញ្ចឹងយើងអាចខត់មកមុខតិចមកណាហ្នឹងហើយខត់មកមុខតិចមកបាទបេយើងស្មើអញ្ចឹងក្នុងនេះបងប្អូនអាចទាញលេខ4ចេញនេះទាញលេខ4ចេញមក4វាណាទាញលេខ4ចេញអញ្ចឹងដល់សល់1 1 1 1 1 1អញ្ចឹងយើងគុណនឹង9ថែមទៀតដើម្បីតម្រូវឲ្យចូលរូបមន្តគោល10ណាអញ្ចឹងវាឡើង9 9ចុចចុចចុច9 9ហើយទាំងអស់នេះគឺ n លេខ9ហ្នឹងឯងតើណែអញ្ចឹងបាទគុណនឹង10សេគុណ n បងប្អូនមើលយល់ទេបាទនេះដែរលោកគ្រូគុណនឹង9ថែមអញ្ចឹង9 9ដូចគ្នាគេទាញកតា9ចេញមក9សេគុណ9អស់ហើយវានៅសល់1 1យក4គុណបញ្ចូលវិញបានប៉ុណ្្នេះអញ្ចឹងអត់មានអីពិបាកយល់ទេ8ក៏ដូចគ្នាដែរអញ្ចឹង8លើ9អានេះគឺ9 9ចុចចុចចុច9 9
ចឹងទាំងអស់នេះគឺអិនដក1តួលេខ9ហ្នឹងហើយបាទគុណហ្នឹងលេខ10ហើយបានបូកហ្នឹង9យល់ទេបាទយើងធ្វើអញ្ចឹងដើម្បីយើងតម្រូវចូលរូបមន្តបានបើសិនជាយើងអត់គុណហ្នឹង9ទេយើងអត់បំបែកបានទេ9នេះយើងអាចនិយាយបានថា10ស្វ័យគុណអិនពីព្រោះអឺ10ស្វ័យគុណអិនបានន័យថាគឺឃើញឃើញមិនឃើញចេះ10ស្វ័យគុណអិនហ្នឹងមានន័យថា000ពីក្រោយវាលេខ1ហ្នឹងគឺអិនតួអញ្ចឹងបានន័យថាយើងអាចសេទៅជា10ស្វ័យគុណអិនអញ្ចឹងមានន័យថាលេខ0លេខ0ក្រោយលេខ1ហ្នឹងអិនអិនតួឬក៏អិនខ្ទង់លេខ0ហ្នឹងអញ្ចឹងដល់ពេលយើងដក1ទៅវាមិនឃើញ9បើដាក់ចេះលើសហ่ะព្រោះយើងមានតែ9អញ្ចឹងយើងដក1វិញមកយើងដក1អញ្ចឹងមានន័យថា10បាទនេះ10សេគុណអិននេះបានន័យថាមួយសេលេខ1មកសេលេខ00ពីក្រោយហ្នឹងគឺចំនួនអិនលេខ0មកហើយដក1មកឃើញប៉ណ្ណេះហើយបងប្អូនយល់ទេប៉ណ្ណឹងគិតឲ្យជ្រៅតិចណាគុណមាត់សិបកែតើយើងគិតបាទចឹងយល់ណាបាទយល់ហើយហើយបានយើងគុណនឹងអារបស់ដែលនៅសល់នេះគឺ10ស្វ័យគុណអិននេះចឹងបងប្អូនយល់ហើយណាហ្នឹងហើយចឹងពីលើចុះមកក្រោមកដល់ប៉ណ្ណេះបងប្អូនយល់ច្បាស់ហើយមែនទេបាទអូខេយើងធ្វើដំណើរទៅមុខទៀតចឹងកន្លែងនេះលោកគ្រូអាចដាក់ថា8លើ9កតាដូចតែគ្នាហ្នឹងបើយើងយល់អានេះក៏ដូចតែគ្នាដែរ10ស្វ័យគុណអិនដក1ហើយបានដកនឹង1ចេញទៀតបានឃើញ9ហើយគុណនឹង10ណាហើយបានបូកនឹង9កតុយនឹងណាតុយនឹងបូកចោលទៀតទៅមិនយល់អត់ច្បាស់ហ្នឹងណាអូខេចុះបងប្អូនចាប់ដើមយក10ហ្នឹងគុណបញ្ចូលយក10គុណបញ្ចូលមកហើយយើងទាញ1លើ9ចេញបងប្អូនឃើញថាភាគបែងវានេះមាន1លើ9ទេនេះសិតតែ1លើ9ទេនេះ1លើ9ហើយនេះ1លើ9អញ្ចឹងយើងទាញ1លើ9ចេញមកអញ្ចឹងនៅសល់អីអញ្ចឹងយើងដាក់មក1លើ9 1ភាគ9អញ្ចឹងនៅសល់អញ្ចឹងបងប្អូនយក10នេះគុណបញ្ចូលមកអញ្ចឹងគុណបញ្ចូលមកយក4គុណបញ្ចូលទៀតអញ្ចឹងវាឡើង4អញ្ចឹងហ៎យល់អ្វីដែលគ្រូនិយាយទេបាទគឺបានន័យថាយកអានេះគុណបញ្ចូលមកអញ្ចឹងវាឡើងទៅជា10ស្វ័យគុណបាទអានេះបូកអានេះមកវាឡើង 2n យល់អត់ហើយលេខ4នេះគុណបញ្ចូលដែរដល់នេះគុណបញ្ចូលមក10សេគុណ n ហើយលេខ4គុណបញ្ចូលដែរអញ្ចឹងមានន័យថាដក4គុណនឹង10ស្វ័យគុណ n យល់ណាអានេះសេឲ្យឆ្ងាយតិចយល់ហើយយល់ហើយបាទបាទន័យថាយកអានេះគុណបញ្ចូលយក4គុណបញ្ចូលទាញ1លើ4នេះជាកតាអញ្ចឹងបងប្អូនយល់ហើយណាហ្នឹងហើយយល់ហើយទាញ1លើ9ចេញមកដើម្បីយើងសរុបបានអញ្ចឹងអានេះក៏ដូចគ្នាដែរយើងទាញ1លើ9ចេញហើយដល់សល់បូកបាទបូក8គុណនឹង10ស្វ័យគុណយកអានេះគុណបញ្ចូលដែរអញ្ចឹង10ស្វ័យគុណដក1គុណនឹង10នឹងទៅវានៅសល់10ស្វ័យគុណ n យល់ទេហើយ8នេះគុណបញ្ចូលដែរគុណ10ទៀតទៅវាឡើងដក80អូបងមកយល់អត់មកយល់ហើយណាបើនេះយក10នឹងគុណបញ្ចូលយក8គុណបញ្ចូល1លើ9យកមកដាក់មកហើយបូកជាមួយនឹងអញ្ចឹងបងប្អូនទាញ1លើ9ចេញអញ្ចឹងវានៅសល់8ម៉ាន81មិនចឹងពួកយើងទាញ1លើ9ចេញពីអានេះពីព្រោះបើយើងគុណបញ្ចូលមកវិញមក1លើ9ចែកនឹង81ឃើញ9ដូចអត់បាទអញ្ចឹងយើងដាក់1លើ9រួមអញ្ចឹងទៅដើម្បីយើងស្រួលធ្វើសរុបណា
យល់ទេបងប្អូនយល់ទេអញ្ចឹងលោកគ្រូធ្វើដំណើរទៅមុខទៀតបាទអញ្ចឹងបងប្អូនអាចដាក់មួយលើ9ដដែលណាអញ្ចឹងយើងចាប់ដល់សរុបលេខអានេះសរុបអត់បាននេះណាទុកនៅដដែលគឺ4គុណនឹង10ស្វ័យគុណ 2n មែនអត់ទុកនៅដដែលមែនទេទុកនៅដដែលបាទអញ្ចឹងយើងសរុបអានេះមកយើងសរុបនេះមកសរុបអានឹងមកវាទៅជាបូក4គុណនឹង10ស្វ័យគុណ n គេបូកតែមេគុណទេដល់នេះដូចគ្នាអញ្ចឹងណាហ្នឹងហើយហើយអានេះវាឡើងបូកម៉ាញ់នេះបូក1យល់ទេហ្នឹងហើយអញ្ចឹងបងប្អូនបានប៉ុណ្្នឹងឯងបាទបានប៉ុណ្្នឹងយល់ទេយល់អ្វីដែលគ្រូបញ្យល់ទេបាទមានន័យថាយើងបានប៉ុណ្្នឹងហើយអានេះឃើញ1ចឹងយើងចាប់ដើមសរុបលេខនឹងទៀតមក1លើ9ដែរយើងមើលប្រប៉ុណ្ណេះបើយើងគិតទៅវាចូលរូបមន្តហើយវាចូលរូបមន្តអីគេដឹងទេណាវាចូលរូបមន្ត2គុណនឹង10ស្វ័យគុណ n បូកនឹង1លើកជាការ៉េបងប្អូនយល់ទេអាហ្នឹងបងប្អូនយល់ទេកាលណាយើងបបែកវិញមក2ការ៉េ4នេះលើកជាការ៉េបានអានេះ2ដង AB វាឡើងប៉ានេះពក B ការ៉េបានប៉ានេះយល់ណាពួកយើងមកសិបកាយប៉ណ្ណឹងជឿមើលឲ្យធ្លុះមើលឲ្យធ្លុះថាប៉ណ្ណឹងវាស្មើប៉ណ្ណឹងបែកមកអាបូកបីលើជីការ៉េស្មើប៉ណ្ណឹងពេលនោះយើងបបែកតទៀតយើងសង្កេតឃើញថាអានេះបើយើងគិតទៅវាអាចចូលជីការ៉េប្រកបបាត់ហើយវាគេបង្ហាញវាជីការ៉េប្រកបណាអញ្ចឹងវាអាចជីការ៉េប្រកបបាត់ហើយណាហ្នឹងហើយអញ្ចឹងបងប្អូនអាចយល់ហើយណាហ្នឹងហើយចឹងកត់សិនទៅព្រោះមើលវីដេអូសិនបើវាដាច់វីដេអូបាទហ្នឹងអូខេអញ្ចឹងឃើញថាអត់តន់ដាច់ទេបាទអញ្ចឹងបងប្អូនកត់ត្រាមកឲ្យបានច្បាស់លាស់ណាហ្នឹងហើយអញ្ចឹងយល់ហើយណាហ្នឹងហើយអូខេតោះឥឡូវយើងបន្តដំណើរទៅមុខទៀតឥឡូវយើងឃើញប៉ុណ្្នឹងហើយយើងឃើញប៉ុណ្្នឹងអាហ្នឹងគេចាត់ទុកថាជាការ៉េប្រកបបានហើយឥឡូវនេះអឺយើងអាចកំបែកចំនួនហ្នឹងទៅជាស្អីទៀតឥឡូវយើងសាកអឺដាក់1លើ9នឹងរួមមកវាទៅជា2គុណនឹង10ស្បែកគុណ n ហ្នឹងបាទបូកនឹង1ចែកនឹង3តាមពិតប្រព័ន្ធនេះក៏អឺយើងដាក់ចឹងមកវាជាការ៉េប្រកបបាត់ហើយនេះចម្លើយបងប្អូនឃើញប៉ុណ្ណឹងក៏បានដែរយល់អ្វីដែលគ្រូនិយាយហ៎ពីព្រោះតងនេះខ្លាចទៅជាការ៉េប្រកបហើយចឹងណាហ្នឹងហើយចឹងយើងដាក់ប៉ុណ្ណឹងក៏បានដែរតែយើងចង់ធ្វើតទៀតថាចំនួនប៉ុណ្ណឹងវាអាចចេញអីបងប្អូនយល់អ្វីដែលគ្រូនិយាយហ៎ប៉ុណ្ណឹងចប់ក៏បានដែរបាទនេះចប់ហើយណាចប់ហើយអូខេចប់ហើយប៉ុណ្ណឹងចប់ហើយប៉ុន្តែបងប្អូនចង់ធ្វើតទៀតឥឡូវបងប្អូនសាកតិចមើលធ្វើតទៀតយើងបង្វែកមកថ្ងៃនេះយើងទាញពីយកតាមកនៅសល់10សេគុណ n យើងទាញពីចេញបាទយើងទាញពីចេញមក10សេគុណ n បូកជាមួយនឹងបាទបូកជាមួយនឹងដក1បាទដក1បាទបូកជាមួយនឹង3បងប្អូនតាមតនេះបាទហ្នឹងហើយ3នេះឡើង2លើហាអញ្ចឹងអានេះធ្វើម៉េចឲ្យដូចដើមវិញមកប៉ានេះអានេះគុណពលិតមកវាបានប្រមាណបងប្អូនដក2ណាដក2ពួកយើងទាញ2ជាកតាអញ្ចឹងគុណបញ្ចូលអានេះគុណអានេះបានអានេះដល់នេះគុណអានេះវាបានដក2តែនេះមានបូក1ហ្នឹងអញ្ចឹងដាក់បូក3ចេះបងប្អូនយល់អ្វីដែលគ្រូនិយាយហ៎បាទអញ្ចឹងឃើញប៉ានេះបាត់ហើយនេះចែក3មក
ចឹងទាំងអស់នេះលើកជាការ៉េអញ្ចឹងបានយល់អត់អញ្ចឹងគុណពលាតមកទូទាត់មកដោយតាមវិញអញ្ចឹងបងប្អូនធ្វើដំណើរទៅមុខបន្តិចទៀតអញ្ចឹងវាទៅជាបាទអញ្ចឹងវាទៅជា2កតាកន្លែងនេះ10សេគុណអិនដនេះដ9នេះអត់ដក1នេះវាទៅជាឃើញ9នេះឃើញ9ចុចចុចចុច9ឃើញអត់ហើយបូកនឹង3យល់ទេបងប្អូនយល់ទេហើយបានចែកនឹងចែកនឹងហ្នឹងចែក3វិញយល់ទេបងណាអញ្ចឹងលើកជាអីលើកជាការ៉េអញ្ចឹងស្មើនឹងអញ្ចឹង3សម្រួល9សម្រួល3នេះណា9នេះ9នេះសម្រួល3មកសល់6 6 6អញ្ចឹង6អឺណាសល់3អញ្ចឹងទៅបានន័យថា9 9 9នេះសម្រួល3មកវាសល់6នៅសល់3 3 3 3 39នេះចែកឲ្យ3មកសល់3 3 3អញ្ចឹង3 3គុណរាគូខៅចំណៅហ្មង6 6អញ្ចឹងនៅសល់6 6អានេះមិនគុណទេណាអានេះបានន័យថាលេខសិតតែលេខ6 6ហើយដល់ពេល3នេះសម្រួល1 3នេះទៀតសល់បូក1អញ្ចឹងបងមុនយល់ទេបាទយល់ទេបាទនេះការ៉េយល់ណាអញ្ចឹងលទ្ធផលរបស់យើងគឺស្មើនឹងបាទអញ្ចឹងបងប្អូនអានេះយើងសម្រួលមកវានៅសល់3 3 3គុណនឹង2ឡើង6ដល់ពេលអា3នេះលើ3នេះវាផ្ដាច់ជីបែងយល់តើអត់ផ្ដាច់ជីបែងខុសចុះសល់1អញ្ចឹងបូកចូលគ្នាមកសល់6 6ចុចចុច6ហើយកតុយនេះមិនហាន1ណាហ្នឹងហើយ1អឺកតុយនេះ1អឺមិន1ទេបូកថែមទៅវាឡើង7ហ្នឹងហើយអញ្ចឹងបានន័យថា6 6 6 7នេះ7អញ្ចឹងមកណាអឺយល់អ្វីដែលខ្ញុំនិយាយទេបាទហ្នឹងហើយអញ្ចឹងមានន័យថាប៉ុណ្ណឹងបូកថែម1មកវាឡើង7អញ្ចឹងទាំងអស់នេះយើងអាចលើកជាអីគេបាទលើកជាការ៉េតោះនេះអញ្ចឹងមានន័យថាទាំងអស់នេះគឺ n ទូនេះប៉ុណ្ណឹងគឺ n ទូហ្នឹងឯងអញ្ចឹង n ទូណាគឺ n លេខ6ហ្នឹងណាបាទបូកថែម1ទៀតវាឡើង7អញ្ចឹងទាំងអស់ហ្នឹងគឺតែ n ទូទេបាទអញ្ចឹងចម្លើយវាយើងអាចជាការ៉េបាទពីព្រោះនេះគឺ n លេខ6ហើយបូកថែម1ទៀតមកអញ្ចឹងមានន័យថាទាំងអស់ហ្នឹងតែ n ទូទេជាការ៉េបាទជាការ៉េបាទប្រកបយល់ទេបងហ្នឹងហ្នឹងហើយនេះអញ្ចឹងបងប្អូនពិចារណាខ្លួនឯងទៀតទៅបងប្អូនដូចខ្ញុំនិយាយអញ្ចឹងថាបងប្អូនដាក់ត្រឹមនេះក៏ត្រូវដែរប៉ុន្តែបងប្អូនធ្វើអត់អស់អញ្ចឹងណាអញ្ចឹងដោយសារតែយើងមានកោដ10យើងអាចឆ្នៃអញ្ចឹងបានទេបើយើងឆ្នៃមិនបានត្រឹមនេះជាចម្លើយហើយមិនអាចមកដល់ត្រឹមនេះទេណាហ្នឹងហើយបាទអរគុណបាទអញ្ចឹងបងប្អូនយល់ហើយណាហ្នឹងហើយអញ្ចឹងអាចយល់បានហើយគឺយើងសង្កេតឃើញថាបាទគឺចំនួនបាទ B របស់យើងឃើញប៉ុណ្ណឹងមែនទេថាជាការ៉េប្រកបដែរបាទយើងអាចបំបែកចឹងបានតែបងប្អូនបងប្អូនអត់ចង់បែកពីគ្រូចឹងតទៀតទេបងប្អូនអាចឃើញត្រឹមតលើក៏បានដែរបាទអរគុណណាហ្នឹងហើយយើងគិតពិចារណាខ្លួនឯងទៀតទៅបាទចឹងណាពលមាសទាំងអស់នេះតើគិតយើងអត់គិតមកយល់ឯកគិតហើយនឹងមិនចង់ស្ូវយល់ផងបើមិនគិតទៀតកាន់តែលែងយល់គិតទៅវាអាចយល់ខ្លះនិងមិនយល់ខ្លះដល់មិនគិតយល់ក៏មិនយល់អត់ក៏អត់គឺអត់ចេះបដ ாய் បាទអញ្ចឹងវគ្គក្រោយយើងនឹងចូលគោតេសទី3គោ